សាត្រុតាសនិកជនបាននាយយអំពីវិស័យសុខាភិបាលវិញម្ដងដើម្បីឲ្យកាន់តែប្រសើរឡើងបន្ថែមទៀតនៅគុណភាពសេវាកម្មនៅតាមបណ្ដា clinic ឯកជននានានៅក្នុងប្រទេសកម្ពុជាក្រុមអ្នកបម្រើការងារនៅក្នុង clinic ឯកជនជាគលានុបដ្ឋាកគលានុបដ្ឋាយិកាជាវិជ្ជបណ្ឌិតនិងជាបុគ្គលខាងផ្នែកសុខាភិបាលប្រមាណជា100នាក់បានចូលរួមវគ្គសិក្សាពិសេសថ្ងៃពីការបង្កើនគុណភាពសុខាភិបាលរបស់បុគ្គល clinic ឯកជនដែលធ្វើឡើងរយៈពេលមួយថ្ងៃនៅថ្ងៃទី15 3ខែកុម្ភៈឆ្នាំ2023នៅរាជបណ្ឌិតសភាកម្ពុជាក្រោមកិច្ចរៀបចំដោយសាក្រៀសបណ្ឌិតមណ្ឌលផ្នែកអាជីវកម្ម Home Education វគ្គបណ្ឌិតមណ្ឌលផ្ដាល់ដោយធម្មទានីចាស់ច័ន្ទសេរីទីប្រសាច័ន្ទខ្ពស់ Home Education និងជាអតីតអនុប្រធាននយោបាយប្រតិបត្តិ ក៏ជាគណៈប្រធាននាយកប្រតិបត្តិអភិបាលកិច្ចធានីគា Acilida PLC និងលោកស្រីរទ្ធីគ្រូបណ្ដំម្ដងផ្នែកទីចរនិងបដិសនធារកិច្ចក៏ជាគ្រូបណ្ដំម្ដងអាស៊ានផ្នែកសនធារគានិងភោជនីយដ្ឋាន ធម្មទានាជាកំអឿនស្ថាបនិកនឹងអកញ្ញួសាគ្រីហូមអ៊ូខេសិនគឺបានលើកឡើងថាកម្មវិធីសិក្សានេះគឺធ្វើឡើងនៅក្នុងក o បំណ្ងចែករំលែកនៅចំណេះដឹងបំនិននិងបបិសាទក៏ដោយជាការស្កល់អំពីរបៀបឬបែបផែននៃការផ្ដល់សេវាកម្មរបស់បុគ្គលិក clinic ស្ថាប័នឯកជនដើម្បីធានាថាអ្នកជំនាញនឹងទទួលបាននៃការថែទាំដោយយកចិត្តទុកដាក់យ៉ាងម៉ត់ចត់និងគុណមុតបន្ថែមទៀត ខ្ញុំគិតថាគឺជាចំណុចចាប់ផ្ដើមដល់ល្អមួយដោយសារតែ home location គឺជាកន្លែងដែលធ្វើឲ្យគាត់មានអារម្មណ៍ថាកក់ក្ដៅគឺជាកន្លែងមួយដែលធ្វើឲ្យគាត់មានការទុកចិត្តបាទអញ្ចឹងអឺដំណើរទៅមុខទៀតបាទតាមពិតមិនមែនតែមួយវគ្វាដោះស្រាយបញ្ហាបានទេគឺយើងនឹងបន្តដើម្បីនៅជាមួយពួកគាត់ដើម្បីធ្វើឲ្យសេវាកម្មបាទសេវាកម្មនៅស្រុកយើងហ្នឹងគឺបានកាន់តដល់ប្រសើរឡើង បាទអញ្ចឹងខ្ញុំក៏សូមថ្លែងညំណរគុណទៅដល់បងប្អូនដែលជាម្ចាស់អាជីវកម្មជាពិសេសម្ចាស់ clinic បាទដែលបានប្រឹងប្រែងអភិវឌ្ឍជីវកម្មរបស់ខ្លួនតាមការយកចិត្តទុកដាក់បរិបដាលបាទបុគ្គលិកមានទាំងបុគ្គលិកដែលគាត់ជាគិលានុបដ្ឋាកគិលានុបដ្ឋាជការបុគ្គលិកដែលគាត់គឺជាលោកគ្រូពេទ្យជំនាញបុគ្គលិកទាំងពីរគេហៅអ្នកទទួលភ្ញៀវឬក៏បុគ្គលិកដែលគាត់ជាសន្តសុខឡើងបាទខ្ញុំគាត់ថាខ្ញុំមានសង្គមជឿជាក់ថាបន្តពិចារចប់វគ្គនេះទៅ គឺសេវាកម្មនៅក្នុងតាមមន្ទីរពេទ្យនឹងមានការយកចិត្តទុកដាក់ជាមុនឲ្យបងប្អូនដែលជាសាធារណជនបាននឹងទទួលបាននូវសេវាកម្មដែលល្អប្រសើរជាងនេះហើយទៅអនាគតយើងនឹងប្រហែលជាមិនចាញ់ប្រទេសដែលនៅជិតខាងទេបាទព្រោះខ្ញុំជឿថាជួងបានពន្លឺហើយបាទហើយរាជរដ្ឋាភិបាលក៏បានយកចិត្តទុកដាក់នៅក្នុងការបង្កកលក្ខណៈងាយស្រួលបាទទៅដល់គ្រប់ខាង clinic ហើយប្រទេសយើងក៏មានសន្តិភាពហើយសុខយើងបន្ទាប់ពីកូវីដទៅក៏យើងនៅថាតុបតលបានបាទរដ្ឋាភិបាលក៏តុបតលបាននេះគឺជាពេលវេលាដ៏ល្អបំផុតដែលយើងទាំងអស់គ្នាអាចនាំគ្នាអភិវឌ្ឍសមត្ថភាពទាំងអស់គ្នាលោកកំអឿនបានបញ្ជាក់ដែរថាសកម្មឥរិយបណ្ដំមန္ដាលផ្នែកអាជីវកម្ម Home Dedication គឺជាស្ថាប័នអបរំផ្នែកអាជីវកម្មឯកជនមួយដែលបាន ត្រូវបានបង្កើតឡើងកាលពីឆ្នាំ2019មកទល់នឹងពេលបច្ចុប្បន្នមានរយៈពេល3ឆ្នាំមកហើយសម្រាប់ម្ចាស់អាជីវកម្មដែលចង់អភិវឌ្ឍបន្ថែមនៅចំណេះដឹងនៅក្នុងការបើកដំណើរការពង្រឹងនិងពង្រីកអាជីវកម្មជាដើមដែលកម្មវិធីសិក្សាទាំងនេះគឺរៀបចំបង្រៀននិងបណ្ដំបណ្ដាលជាមួយនឹងគ្រូឧទ្ទេសល្បីល្បីដែលមានចំណេះដឹងក្នុងបាពិសោធន៍ស៊ីជ្រៅនៅក្នុងវិស័យធុរកិច្ចនិងពាណិជ្ជកម្មសម្រាប់សាគរថនតូចនិងមជ្ឈមនៅកម្ពុជា